บาสนจิซูมบอลนักนี้จุกนิสัยจะทำให้ชมวันนึงแคมเดทเทนท์งานนี้ช่วงมองไฮนัดออกนี้ออกไปเว็บไซต์มวยชมวันทางคาร์โลรีบาร์คือชีเว็บไซต์ที่ยังอัจฉริยะลิงก์เดมออนไลน์ให้นึงตัวบางโดยฟรีของไหนฉันจมปัวเนี่ยแต่ตัวเติมแต่บางการแอคเคาท์ทำไมในขนมเว็บไซต์มวยนี้ก็นึงตัวบางในลุยเบย์กรุ๊ปปีฟรีทำไปทุกการลิงก์เพราะฉะนั้นบางยังจองบรรจุในลุยบางยังไทม์ดิสจะอัจฉริยะบรรจุบ้านแต่จมปัวระบบของการลิงก์คือมีเพียงมีส่วนยังมีรูมบิ้งสำหรับเพื่อการเล่นที่มุ้ยคือเนี่ยในกวนไอเพื่อการเล่นคือกวนไอที่มันดักลุยมากวนปีมวยรูปีแล้วต่อปีรอยรูปีหายจมูกรูมตีปีคือกวนไอที่ดักรูลุยบอกกวนในที่ลุยรูปีนั้นปีดักต่อปีฟอนรูปีรูมตีบิ้งคือมาซิมบอกวิ่งแล้วต่อปีมวยรูปีจึงจมูกเนี่ยในกวนมีลุยติดกวนไอเพื่อการโจดขึ้นรูมตีมุ้ยทำไปเพื่อการเล่นมาហើយការលេងគឺយើងអាចធ្វើការជ្រើសរើសពណ៌ពណ៌គឺមានពីរពណ៌ពណ៌ក្រហមហើយនិងពណ៌ខៀវអញ្ចឹងយើងអាចធ្វើការចាក់លុយរបស់យើងនៅកន្លែងខាងស្ដាប់ដៃមួយខាងនេះបន្តមកទៀតអ្នកទាំងអស់គ្នាអាចធ្វើការដាក់នៅលុយខាងអ្នកទាំងអស់គ្នាចង់ចាក់នឹងមានដាក់លុយនឹងគឺមានលុយប្រមាណឧទាហរណ៍ខ្ញុំដាក់លុយរបស់ខ្ញុំ1រូពីហើយលុយដែលខ្ញុំចង់ធ្វើការដាក់គឺខ្ញុំចង់ចាក់នៅពណ៌ក្រហមឬក៏ពណ៌ខៀវនឹងអញ្ចឹងឧទាហរណ៍ខ្ញុំដាក់លុយរបស់ខ្ញុំ1រូពីនៅពណ៌ខៀវបន្តមកទៀតអ្នកទាំងអស់គ្នាគ្រាន់តែចុចពីថា throughput នេះគឺជាចំនួនវិនាទីដែលវានឹង load មកឲ្យយើងនេះគឺជាចំនួនលុយដែលអ្នកដែលគាត់បានចូលលេងចាក់អញ្ចឹងមានថាអ្នកដែលគាត់ចាក់នៅពណ៌ខៀវដូចខ្ញុំមាន 8% ជាងអ្នកដែលគាត់ចាក់នៅពណ៌ក្រហមមានរហូតដល់ 91% អញ្ចឹងយើងចាំមើលទាំងអស់គ្នាថាតើវានឹងចេញពណ៌អីគេពណ៌ក្រហមឬក៏ពណ៌ខៀវឥឡូវនេះលទ្ធផលវាចេញមកហើយអញ្ចឹងនៅពេលនេះលទ្ធផលដែលវានឹងចេញមកគឺពណ៌ខៀវមានន័យថាខ្ញុំឈ្នះអញ្ចឹងខ្ញុំនឹងទទួលបានលុយដែលខ្ញុំនឹងឈ្នះនៅកន្លែងនេះលោតដល់ចុច88 83នេះគឺមានថាលុយដែលខ្ញុំឈ្នះអញ្ចឹងនេះគឺជាលទ្ធផលនៃហ្គេមដែលវាបានចេញមកឲ្យយើងថាពីមុនវាមានចេញពណ៌អីខ្លះហើយសម្ដៅទៅលើខាងក្រុមនេះគឺជាអ្នកដែលគាត់កំពុងតែលេងដែលគាត់លុយរបស់គាត់ហើយអ្វីដែលគាត់កំពុងតែចាក់លេងហ្គេមនៅខាងក្នុងនេះគឺមានតែអស់ហើយខ្ញុំសូមបង្ហាញបងប្អូនបន្តិចទៅទងជាមួយនឹងមេនូមួយចំនួនដែលនៅខាងឆ្វេងដៃរបស់ខ្ញុំនេះទៅទងកន្លែងនេះ replenish នេះគឺសម្រាប់ទៅលើកន្លែងដែលអ្នកទាំងអស់គ្នាអាចធ្វើការបញ្ចូលលុយរបស់អ្នកទាំងអស់គ្នាប្រសិនបើអ្នកទាំងអស់គ្នាចង់បញ្ចូលលុយបន្ថែមទៅក្នុងហ្គេមនេះដើម្បីធ្វើការលេងអ្នកទាំងអស់គ្នាអាចធ្វើការបញ្ចូលលុយរបស់អ្នកទាំងអស់គ្នាតាមរយៈនៅ player ឬក៏តាមរយៈនៅ visa ផ្សេងៗដែលវាមានដាក់ឲ្យនៅខាងក្នុងនេះបានហើយប្រសិនបើយើងធ្វើការចង់ដកនៅលុយរបស់យើងចេញពី game មួយនេះយើងទាំងអស់គ្នាអាចចុចនៅកន្លែងវាថា to pay ហើយនេះគឺជាលុយឬក៏ e-payment ដែលយើងអាចធ្វើការដកបាននៅក្នុងនោះក៏មាន player ផងដែរហើយចំពោះវាថា personal area គឺសម្រាប់ទៅលើព័ត៌មានដែលអ្នកទាំងអស់គ្នាបានបំពេញនៅខាងក្នុង website របស់ Color Ribbon នេះអញ្ចឹងយើងអាចធ្វើការដកឬក៏បដូរនៅព័ត៌មានរបស់យើងនៅខាងក្នុងនេះបានហើយតទៅជាមួយនឹង Daily Bonus គឺសំដៅទៅលើការដែលយើងអាចទទួលបាន bonus តាមរយៈការបង្កើតនឹង account ថ្មីឬការលេងនៅក្នុង website នេះផងដែរអញ្ចឹងក្រៅពីការលេង game និងការបញ្ចូលលុយរបស់យើងផ្ទាល់នៅក្នុង website នេះយើងអាចធ្វើការរកលុយបានតាមរយៈ bonus ដែលយើងទទួលបានពីកម្មវិធីមួយនេះប៉ុន្តែ bonus ដែលយើងអាចទទួលបានគឺរៀងរាល់មួយថ្ងៃគឺយើងអាចនឹងទទួលបាន bonus ម្ដងហើយតទៅជាមួយនឹង make money គឺសំដៅទៅលើអ្នកដែលគាត់បានคลิกទៅលើ link ដែលយើងបាន share នៅខាងក្នុង Facebook ឬក៏នៅក្នុង social media ណាផ្សេងនៅពេលដែលគាត់คลิกទៅលើ link ដែលយើង share នឹងយើងនឹងទទួលបានលុយតាមរយៈការคลิกរបស់ពួកគាត់នៅក្នុង link ដែលយើងបានshareនឹងអញ្ចឹងនេះគឺជា link ដែលយើងអាចធ្វើការយកវាទៅ share នៅក្នុង social media ដើម្បីអាចឲ្យគេคลิกទៅលើ link មួយនោះចូលទៅលេងឬក៏បង្កើត account ថ្មីយើងទទួលបានភាគរយឬក៏លុយដែលយើងទទួលបានពីការ like ឬក៏ការ click របស់ពួកគាត់ហើយតទៅជាមួយនឹង top user គឺសំដៅទៅលើអ្នកដែលគាត់បានបង្កើត account ថ្មីរបស់គាត់នៅក្នុង website មួយនេះហើយនៅពេលដែលគាត់ធ្វើការលេងគាត់គឺជាអ្នកដែលទទួលបានលុយច្រើនជាងគេនៅខាងក្នុង website មួយនេះហើយចំពោះការបង្កើតនៅ account ងាយស្រួលទេខ្ញុំនឹង log off ឲ្យអ្នកទាំងអស់គ្នាមើលនៅពេលដែលយើងធ្វើការបង្កើតនៅក្នុង account
บังการ account ทั้งในเว็บไซต์มือนี้ไปดึงทุกการคลิกลิงก์ในขนมเปล่าเสริมบ่อยยิ่งช่วยติดตามขนมเว็บไซต์บอก color river ตามมันอยากลิงก์ในช่วงวันนั้นขนมในกราฟวิดีโอมือนี้ต้องขึ้นไอทุกการคลิกเติมให้บังการมือนี้ในตอนนี้ช่วยไปติดตามติดเกมไปดึงทุกการคลิกไปเปลี่ยนท่าstart the game វាមានឲ្យយើងធ្វើការចុចឈ្មោះបាន3របៀបទី1តាមរយៈ BK ទី2តាមរយៈ Facebook ហើយទី3តាមរយៈ Naki នេះប៉ុន្តែអ្នកទាំងអស់គ្នាអាចធ្វើការคลิกទៅលើពាក្យថា Facebook មានន័យថាយើងធ្វើការបង្កើតគណនីរបស់យើងតាមរយៈ Facebook បាននៅពេលដែលយើងធ្វើការคลิกទៅលើគណនី Facebook អញ្ចឹងមានន័យថានៅពេលដែលយើងបានបង្កើតគឺវានឹងធ្វើការ free ឲ្យយើងបាន $3 3រូបីដើម្បីធ្វើការលេងហ្គេមនេះអញ្ចឹងនេះគឺជាការរកលុយ free តាមរយៈការលេងហ្គេមក្នុង online អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាធ្វើការលេងហ្គេមតាមរយៈ online ផ្សេងៗមិនថាតើនៅក្នុង website មួយនេះឬក៏ website ណាផ្សេងទេគ្រប់ website ទាំងអស់ឬក៏លេងហ្គេមសម្រាប់លេងហ្គេមគឺវា dangerous សម្រាប់អ្នកទាំងអស់គ្នាធ្វើការលេងសូមប្រុងប្រយ័ត្នផងដាក់លុយលេងបានប៉ុន្តែកុំដាក់ច្រើនពេកព្រោះវា dangerous អញ្ចឹងចំពោះការទស្សនានៅវីដេអូមួយនេះខ្ញុំសូមអរគុណច្រើនហើយប្រសិនបើមានកំហុសខុសឆ្គងកើតឡើងជាអចិន្ត្រៃយ៍ណាមួយដែលមាននៅក្នុងវីដេអូមួយនេះសូមអ្នកទាំងអស់គ្នាអធិស្ឋានហើយជួបគ្នានៅក្នុងវីដេអូក្រោយទៀតសូមអរគុណច្រើន